តុលាការជាន់ជាទីមេត្រីគណៈកម្មាធិការជីវិបចំការបោះឆ្នោតបានហៅកាត់ថាកកចបោបានសម្ដែងអនុញ្ញាតឲ្យអង្គការ Confrel ធ្វើសវនកម្មលើបញ្ជីបោះឆ្នោតឆ្នាំ2020នេះបាទតាមសេចក្តីប្រកាសព័ត៌មានរបស់កកចបោនៅថ្ងៃទី11ខែធ្នូឆ្នាំ2020ដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាន គណៈកម្មការជាធិបចាំការរបស់ឆ្នាំដដែលហើយកាត់ថាកើចបោបានសម្ដែងអនុញ្ញាតឲ្យអង្គការ Confrail ធ្វើសវនកម្មលើបញ្ជីរបស់ឆ្នាំពីព .20 នេះបតាមសេចក្តីប្រកាសព័ត៌មានរបស់កើចបោនៅថ្ងៃទី11ខែធ្នូឆ្នាំពីព .20 ដែលបានបណ្ដែងព័ត៌មាន Fresh News ទៅទូទាំងការសម្ដែងនេះធ្វើឡើងតបតាមសំណើរបស់អង្គការ Confrail ចុះថ្ងៃទី6ខែវិច្ឆិកាឆ្នាំពីព .20 ដែលបានស្នើដល់កើចបោសូមបញ្ជីឈ្មោះរបស់ឆ្នាំដំងឆ្នាំពីព .20 ក្នុងកិច្ចសន្របសម្រុ ជាមួយនឹងធនាគារមជ្ឈិត្រដើម្បីធ្វើសវនកម្មបញ្ជីរបស់ឆ្នាំ2020បើតាមកើចបើកាលពីឆ្នាំមុនអង្គការ Confrel បានធ្វើសវនកម្មលើបញ្ជីរបស់ឆ្នាំ2019ហើយបានវាតម្លៃថាបញ្ជីរបស់ឆ្នាំកើចបើឆ្នាំ2019មានភាពល្អប្រសើររហូតដល់99.7%ដោយបានរកឃើញឈ្មោះស្ទួនតែ44ឈ្មោះប៉ុណ្ណោះហើយកើចបើក៏បានដោះស្រាយឈ្មោះស្ទួនទាំងនោះរួចរាល់ហើយទៅតាមករណីនីមួយៗចំពោះការធ្វើសវនកម្ម អ្នកកម្មលើបងជីបស់ឆ្នាំ2020នេះអង្គការ Confred នឹងចាប់ផ្ដើមដំណើរការនៅចំណោះខែធ្នូឆ្នាំ2020ដល់ខែមករាឆ្នាំ2021កើចូលបໍតែងតែសហការជាមួយនឹងក្រុមភិគីពពព័ន្ធនៃការបោះឆ្នោតហើយនេះគឺជាការបើកទូលាយประกอบដោយដំណាភៀបក្នុងការវិតម្លាយលើគុណភាពនិងប្រសិទ្ធភាពនៃបងជីបស់ឆ្នោតដើម្បីឲ្យបងជីឈ្មោះបងឆ្នោតឆ្នាំ2020កាន់តែមានភាពពេញលេញត្រឹមត្រូវនិងមានបច្ចប្បន្នភាពជាមួយគ្នានេះផងដែរកើចូលបໍក៏បានស្នើសុំឲ្យដំណាងអង្គការ Confred ដែលនឹងមន្ត្រីនៃលេខាធិការដ្ឋានរាជធានីខេត្តរៀបចំការបោះឆ្នោតទាំងអស់ចូលរួមសហការនឹងអនុវត្តវិធានការនានាស្របតាមកូនយោបាយរបស់ក្រសួងសុខាភិបាលនៅក្នុងការទប់ស្កាត់ជំងឺកូវីដ -19 ដែលកំពុងរីករាយដែរនៅក្នុងប្រទេសកម្ពុជាក៏ដោយជាទូទាំងពិភពលោកសូមជំរាបជូនផងដែរថាបញ្ជីឈ្មោះបោះឆ្នោតផ្លកាសម្រាប់ពីនិតបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2020នឹងត្រូវធ្វើការបិទផ្សាយនៅថ្ងៃទី31ខែធ្នូឆ្នាំ2020ខាងមុខនេះ